សួស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងបន្តមេរៀនថ្មីមេរៀនគណនេយ្យរបស់យើងគឺចូលទៅដល់មេរៀនជំពូកទី8គឺផ្ដោតទៅលើគណនេយ្យសម្រាប់គណនេយ្យត្រូវទទួលគឺ accounting for receivable តើតាក់ទងជាមួយ account receivable យើងមានវិធានគណនេយ្យអ្វីខ្លះអញ្ចឹងពាក្យថា account receivable គឺជា amount មួយដែលជាបុគ្គលឬក៏ក្រុមហ៊ុនមួយជាពាក់ហើយខាងក្រុមហ៊ុនរបស់យើង expect ថានឹង collect cash នៅក្នុងពេលណាមួយអញ្ចឹង receivable ត្រូវបានចែកចេញជា3គឺ account receivable ជាប្រភេទឯគេ account receivable គឺជា receivable ទាំងឡាយណាដែលអតិជនជាពាក់ដែលជាលទ្ធផលកើតចេញពីការលក់ទំនិញឯហ្នឹងនិងសេវាដល់ពេលមួយទៀតគឺ not receivable ដែរប៉ុន្តែជាការជាពាក់ជាពាក់នេះគឺជាពាក់ដែលមានការប្រាក់ហើយតាមរយៈការមានចេញជា letter មួយដែលតាក់ទងជាមួយនឹងបំណុលនឹងហើយ state នៅពេលវេលាហើយនឹងការប្រាក់ច្បាស់លាស់មួយទៀតគឺ other receivable គឺជា receivable ប្រភេទផ្សេងផ្សេងទៀតដែលយើងទីទូទៅយើង classify ថា account receivable គឺជា trade receivable ដល់ពេល other receivable គឺជា non trade receivable ដែលក្នុងនោះវាមានដូចជា interest receivable មាន advance to employees មាន other income tax refundableជាដើមដែលតាក់ទងជាមួយនឹង other receivable ឬអាចយើងអាចហៅថាជា non trade receivable case តាក់ទងជាមួយ account receivable គឺមាន3ចំណុចសំខាន់សំខាន់ចំណុចទី1គឺតាក់ទងជាមួយនឹងការវិតម្លៃនៅ account receivable ហើយការទទួលស្គាល់នៅ account receivable បន្ទាប់មកគឺតាក់ទងជាមួយនឹងការវិតម្លៃនៅ account receivable ចំណុចទី3គឺការលុបចោលនៅ account receivable disposing account receivable ឬក៏ការលក់នៅ account receivableហេតុបងរីកណៃបានថានៅពេលដែលយើងធ្វើការលក់ទំនិញដបងគឺយើងរីកណៃជា account receivable មុនពេលដែលយើង collect បាន cash ប៉ុន្តែ receivable ដែលយើងរីកណៃវាអាចលទ្ធភាពអាចទាបានឬក៏ទាមិនបានយើងត្រូវធ្វើការវិតម្លៃវាដើម្បីធ្វើការរៀបចំនៅ financial report ឲ្យមានលក្ខណៈត្រឹមត្រូវបន្ទាប់មកគឺមានការ disposing ជាការលុបចេញឬក៏ជាការលក់ receivable ដើម្បីប្រយោជន៍អីណាមួយឬក៏លុបក្នុងករណីដែលយើងមិនអាចមានលទ្ធភាពទាបានចំណុចទី1គឺតាក់ទង recognize receivable អញ្ចឹង recognize account receivable នៅពេលដែលក្រុមធ្វើការលក់ទំនិញដោយជំពាក់អញ្ចឹងការចុះមុនពេលដែលយើង collect cash គឺយើងកុសវាជា debit account receivable credit sell បន្ទាប់មកនៅពេលដែលមានទំនិញត្រូវ return ត្រឡប់មកវិញគឺយើង set debit set return and low one យើង credit account receivable បន្ទាប់មកនៅពេលដែលអតិជន pay លុយហើយមាន discount គឺយើង release account receivable យើងចេញហើយ set discount និងមួយទៀត cash collection តែតាក់ទងចំណុចបន្ទាប់គឺតាក់ទងជាមួយការវិតម្លៃនៅaccount receivable ជា account receivable គឺត្រូវ report ជា asset នៅក្នុង statement of financial sole position ហើយគឺយើង report តែ amount ណាដែលក្រុមហ៊ុនគិតថានឹងអាច collect ពីអតិថិជនបានអញ្ចឹងចំណុចហ្នឹងឯងបានតាក់ទងជាមួយការ value ធ្វើការវិតម្លៃថា receivable យើងប៉ុណ្ណឹងតើលទ្ធភាពយើង collect បានប្រមាណហើយsell on account ហ្នឹងថាការលក់ដោយជាពាក់ហ្នឹងវាអាចជាលទ្ធភាពនៃការទីវាអាចទីបានឬក៏ទីមិនបានមួយទៀតតកតងជាមួយការវិតម្លៃដែរគឺមានផលលំបាកព្រោះយើងអាច
ប៉ាន់ស្មានថា amount receivable ប្រមាណដែលมันអាច collect បានអញ្ចឹង amount ដែលការតកតងបើការវិតម្លៃគឺប្រែទៅលើការប៉ាន់ស្មាននិងវិធីសាស្ត្រនៃការប៉ាន់ស្មានអញ្ចឹងការធ្វើការវិតម្លៃ account receivable គឺប្រែទៅលើ method 2ក្នុងករណីដែលយើង identify ថា receivable យើងបាទมันអាចមានលទ្ធភាព collect បានទី1គឺយើងប្រើ direct write off method ទី2គឺallowance method direct write off method បែរថានៅពេលដែលយើងធ្វើការ identify កំណត់ថា receivable នឹងមិនអាចទីបានគឺយើងធ្វើការ direct write off តែម្ដងគឺយើងចុះក្នុងការ debit bad debt expense credit account receivable តែតកតងទីសាស្ត្រទី2 allowance method វិធីសាស្ត្រការសាំងវិធានធនគឺយើងធ្វើការ estimation ថា amount ប្រមាណដែលយើងមិនអាចទីបានហើយយើងធ្វើជាយើងធ្វើសាំងវិធានធនសិនបន្ទាប់មកតើតលទ្ធភាពមិនអាចទីបានបានយើងធ្វើការ write off អញ្ចឹងមកថាចំណុចវិធីសាស្ត្រទី1គឺយើង write off direct ម្ដងវិធីសាស្ត្រទី2គឺយើងអត់ទេយើងធ្វើការ estimation ថា amount ប្រមាណដែលយើងមិនអាច collect បានយើង recognize វាទៅនៅ net realizable value ហើយនៅពេលដែលយើង identify ថាមិនអាច collect បានមែនបានយើង release វាទៅជា delayed reaching ហើយវិធីសាស្ត្រសាំងវិធានធនគឺ IFOF គឺអនុញ្ញាតឲ្យប្រើប្រាស់អញ្ចឹង direct write off មានថានៅពេលដែលយើងធ្វើការ identify ថា debt ចំនួន200ដុល្លារមិនអាច collect បានគឺយើង direct write off គឺយើង debit bad debt expense credit account receivable យើងលុប account receivable តែម្ដង delayed តកតងជាមួយ allowance method គឺយើងធ្វើការ estimate នៅ receivable ដែលយើងគេថាមិនអាច collect បានយើងក៏ត្រាក់ debit bad debt expense credit allowance for doubtful account មានថាយើងបង្កើតគណនីមួយគណនីសង្ស័យថា account ហ្នឹងមិនអាច collect បាននៅពេលដែលយើងធ្វើការត្រួតពិនិត្យថាលទ្ធភាពនៃការទារមិនអាចទារបានមែនបើយើង release នៅ allowance for doubtful account ហើយយើង offset នៅ account receivable តែម្ដងនៅក្នុងចំណុចនេះគឺយើងធ្វើការ estimate សិនថា debt ប៉ុណ្ណឹងអត់អាចទារបានទេគឺយើងចុះ debit bad debt expense credit allowance for doubtful account អញ្ចឹង allowance for doubtful account វាជា contra asset វាជា asset ដែរប៉ុន្តែវា contra វាផ្ទុយអញ្ចឹងមានថា receivable ប៉ុណ្ណេះដក allowance យើងធ្វើសាំងវិធានធនគឺយើងឃើញ net receivable គឺ net realizable value ដែលយើងរៀបការនៅក្នុង statement of financial position អញ្ចឹងប៉ិសិនបើយើង identify ថា debt ហ្នឹងมันអាច collect បានมันអាចលទ្ធភាពมันអាច collect បានគឺ500អញ្ចឹងយើងធ្វើការ release នៅ allowance for doubtful account ហើយយើង write off នៅ account receivable អញ្ចឹងមានន័យថា allowance គឺយើងធ្វើការ estimation បន្ទាប់មកបានយើងធ្វើការ write off តាមក្រោយអញ្ចឹង debt ដែលយើងលុបហើយពេលខ្លះវាអាចលទ្ធភាពនៃការ collect វាមកវិញ collect មកវិញអញ្ចឹងមានន័យថាយើងអាច recovery វាមកវិញយើង debit account receivable credit allowance for doubtful account ហើយយើង debit cash credit account receivable មកវិញមកអញ្ចឹងវិធីសាស្ត្រនៃការប្រើប្រាស់ allowance method គឺមាន2ទី1គឺភាគរយនៃ sell ទី2ភាគរយនៃ receivable អញ្ចឹងភាគរយនៃ sell គឺ matching រវាង sell ហើយនឹងbad debt expense មកថាគឺផ្អែកទៅលើ relationship នៅក្នុង income statement ទៅ percentage of receivable គឺផ្អែកទៅលើប្រើទៅលើ relationship នៅក្នុង statement of financial position គឺ cash realizable value មកថាយើងអាចលទ្ធភាពនៃការអាចទារបានគឺផ្អែកចំណុចហ្នឹងអញ្ចឹង percentage of sale គឺយើង identify ថាប៉ុន្មានភាគរយនៃ sale
ដែលលក់ច្បាក់ហ្នឹងគឺมันអាចទាបានអញ្ចឹងគឺយើងធ្វើការ estimation គឺយើង debit bad debt expense credit គឺ allowance for the full account ហើយpercentage of sale គឺប្រតិលើ matching តទៅមួយ revenue ហ្នឹងហើយនឹង expense the like percentage of receivable គឺយើងធ្វើ AR aging ថាតើចន្លោះ AR អាយុកាលរបស់ AR កម្រិតពីប្រមាណថ្ងៃទៅប្រមាណថ្ងៃដែលលទ្ធភាពនៃការទាមិនអាចទាបានហើយភាគរយប្រមាណអញ្ចឹងបន្ទាប់ពីយើង identify ភាគរយហើយគឺយើងកំណត់បាន amount ដែលត្រូវធ្វើការធ្វើ allowance អញ្ចឹងគឺចុះ debit bad debt expense credit allowance for doubtful account តើតងនេះគឺជាការសង្ខេបឡើងវិញដែលតកតងជាមួយនឹង value ការវិតម្លៃនៅ account receivable ទី1ផ្អែកទៅលើ percentage of sale ទី2 percentage of receivable percent of ticket sale of sale គឺ matching រវាង revenue expense ដែល focus លើ income statement ហើយ percentage of sale គឺ matching តកតងជាមួយការវិតក្បោតទៅលើ statement of financial position disposing of account receivable អញ្ចឹងយើងអាចធ្វើការsell លក់ចេញនៅ account receivable ប៉ះសិនបើ receivable នឹងវា maybe only reasonable source of cash អញ្ចឹងតើតើមួយទៀតតើតើមួយការចំណាយពេលវេលានៃការ collect receivable នឹងគឺប្រើប្រាស់ពេលវេលាហ្នឹងថ្លៃច្រើនអញ្ចឹងក្រុមហ៊ុនធ្វើការ transfer receivable ទៅឲ្យក្រុមហ៊ុនមួយទៀតដើម្បីឲ្យ collect ចំនួនដោយ pay មកវិញនៅ commission ហ្នឹងបានន័យថាអ្នកដែលគាត់ទទួលនៅ receivable គឺគាត់ធ្វើការទា director អតិជនតែម្ដងហើយជាទូទៅគាត់ទទួលបានមកវិញនៅ commission នៃ receivable ហ្នឹងនៃ receivable ដែលជាទូទៅគឺចន្លោះពី1ទៅ 3% អាស្រ័យទៅលើការចរចានិងការចុះកុងត្រានៃការ sell receivable អញ្ចឹងប៉ះសិនបើ receivable ប៉ណ្ណេះដែលយើងគិតថាมันអាចទាបានហើយយើងលក់ទៅឲ្យក្រុមហ៊ុនមួយទៀតដែលគាត់អាច collect ឲ្យយើងអញ្ចឹងពេលដែល collect បានយើងត្រូវ pay commission អីគេគឺយើង debit really account receivable service charge expense ហើយនឹង cash ដែលយើង collect បានតកតងមួយទៀតតកតងជាមួយនឹងការលក់ច្បាក់ដែរលក់ច្បាក់ដែរបើនៅថាយើងតកតងមួយការ pay ទៅមាន bank charge មានអីផ្សេងផ្សេងគឺយើងហៅថាទីតាមរយៈធនាគារហើយ pay ជា service charge ទៅធនាគារការទទួលស្គាល់ revenue ទទួលស្គាល់ cash ដែលទទួលបានក៏អត់ full ដែរចំណុចទី2គឺ note receivable អញ្ចឹង note receivable គេហៅថាជា promissory note បែរថាការជាប់ពាក់ដែរប៉ុន្តែជាប់ពាក់ដែលមានការប្រាក់អញ្ចឹងមានការ pay ការប្រាក់នៅពេលដែលយើងធ្វើការឲ្យជាប់ពាក់ជាលក្ខណៈ note receivable ហើយមានកិច្ចសន្យាអីត្រឹមត្រូវចឹងមានកិច្ចសន្យាដែលបង្ហាញអំពីឈ្មោះនៃការបច្ច័យខ្ចីការប្រាក់និង amount ប្រមាណអញ្ចឹង note receivable អាចកំណត់ជា month ជាខែឬក៏ជាថ្ងៃហើយអញ្ចឹងយើងធ្វើការកំណត់នៅការប្រាក់ដែលយើងអាចទទួលបានគឺស្មើទៅនឹង face value ទៅលើ note គុណជាមួយ annual interest rate គុណនឹងពេលវេលាដែលជំពាក់អញ្ចឹងឧទាហរណ៍ថានៅពេលដែលក្រុមហ៊ុនគាត់ transfer គាត់អាចធ្វើការ transfer ពី account receivable ទៅ note receivable បែរថា account receivable ខ្លះវារយៈពេលវែងពេកអញ្ចឹងក្រុមហ៊ុនអាចឲ្យជានៅជាពាក់យ៉ាងរ៉ាំរ៉ៃតទៅទៀតគឺត្រូវ transfer ពី account receivable ទៅ note receivable ហើយត្រូវកំណត់នៅការប្រាក់តទៀត
ចឹង note receivable បើសិនបើយើងឲ្យគេជាពាក់ចំនួនប្រមាណ $100,000ហើយរយៈពេល5ខែជាមួយការប្រាក់ 9% អញ្ចឹងនៅពេលដែលសងវិញគឺយើង release note receivable ហើយគឺយើងមានបន្ថែមនៅ interest revenue នៅការប្រាក់បន្ថែមអញ្ចឹង cash ដែលយើងទទួលបានគឺវាលើសពី note receivable ឲ្យជាប្រាក់ដើមជាទូទៅគឺ note receivable គឺបំណុលដែលអតិថិជនជាពាក់យើងរយៈពេលខ្លីដែលមានការប្រាក់នេះក៏ដូចគ្នានៅពេលដែលយើងធ្វើការ collect នៅ interest ប៉ុន្តែអតិថិជនជាពាក់យើងសិនយើងទទួលស្គាល់ជា interest receivable អញ្ចឹង interest receivable នេះគឺជាការ other receivable ឬក៏ non trade receivable ការរាយការណ៍នៅក្នុង statement of financial position អញ្ចឹងនៅក្នុង statement of financial position យើង identify នៅក្នុង financial statement of financial position ឬក៏នៅក្នុង note each major type of receivable អញ្ចឹង receivable ដែលយើងធ្វើការ present ធ្វើការបង្ហាញនៅក្នុង statement of financial position យើងត្រូវធ្វើ note មួយថា receivable ហ្នឹងអតិជនណាខ្លះណាខ្លះហើយ receivable ជាទូទៅវាជា short term receivable ដែលយើងត្រូវ report វាជា current asset អញ្ចឹងការ report មួយទៀតគឺ report នៅ receivable និង allowance for the full account យើង report នៅ gross amount ទាំងreceivable និង allowance for the full account អញ្ចឹងយក receivable ដល់ allowance for the full account យើងនឹងឃើញនៅ net receivable ដែល like នៅក្នុង statement នៅក្នុង income statement យើង report bad debt expense និង service charge expense គឺជា selling expense ហើយមានជា interest revenue ផ្សេងៗដែលកើតចេញពី note receivable គឺយើងរាយការណ៍នៅក្នុង other ដែលស្ថិតនៅក្នុង non operating thing section ខ្ញុំសូមអរគុណច្រើនចំពោះការតាមដាននៅ clip video ដែលតាក់ទងជាមួយនឹង cash របស់ account receivable